ចាសសូមគោរពនិងសូមជម្រាបសួរប្រិយមិត្តទាំងអស់ដែលកំពុងតាមដានទស្សនាជំនកម្មវិធី My Song Request បើជួបលោកអ្នកតាមពេលវេលានៅម៉ោងដដែលបាទអរគុណច្រើនកម្មវិធីយើងតែងតែមានការរៀបចំជូននៅលិខិតរបស់ប្រិយមិត្តជាពិសេសគឺការចូលរួមពីមមិត្តវ័យផ្ទាល់តែម្ដងបាទកម្មវិធីនេះអាចឲ្យលោកអ្នកចូលរួមបានគ្រាន់តែ SMS ដូចជាផ្ញើសារចូលរួមជាមួយនឹងកម្មវិធីយើងបាទផ្ញើជាលិខិតចូលរួមក៏បានដែរបាទដើម្បីសហការជួបនៅនឹងកត្តាទូទាត់ស្រាប់តែម្ដងបាទអរគុណហើយសម្រាប់ថ្ងៃនេះសុខសប្បាយអត់លោកសុននេះបាទសុខសប្បាយចុះខាងដៃគូវិញចាសម្រាប់នេះខ្ញុំគឺសុខសប្បាយអរគុណហើយសម្រាប់កម្មវិធី My Song Request របស់យើងក៏មានបទចម្រៀងពីរូបព្រោះដែលជាការបញ្ជាក់របស់ប្រិមត្តបានចូលរួមផងដែរបាទអរគុណច្រើនហើយដើម្បីឆ្លើយតបជាមួយនឹងការសំណូមពររបស់ប្រិមត្តពីកម្មវិធីយើងក៏បានទទួលជូននៅបទចម្រៀងទីមួយផងដែរដែលជាការពិតរបស់ប្រិមត្តយើងតែបទនេះនៅក្រុមចំណងជាថាលឺសំឡេងបេះដូងអូនទេបាទប្រកាសពីលឺហ្នឹងបាទដូចជាការបញ្ជាក់របស់ប្រិមិត្តឈ្មោះណារិនណារិនបានបច្ចុប្បន្ននេះផ្ញើជូនដល់ចាមិត្តភ័ក្តិដែលបម្រើការងារនៅផ្សារអង្គរមកហិតចាអង្គរមកហិតក៏ដូចជាមិត្តភ័ក្តិដែលបានស្គាល់ណារិនផងដែរបាទរកស្រារីរីជាមួយនឹងបទវាដូចទៅក្នុងលោកនេះមានមនុស្សមនីច្រើនណាស់ហើយអ្វីក៏ធ្លាក់លើរូបអូនស្រឡាញ់បងលែងខ្វល់ពីខ្លួនព្រមធ្វើបាបខ្លួនដោយសារតែបងក្រែងក្នុងលោកនេះមនុស្សច្រើនណាស់ហើយអ្វីម្នាក់នោះគឺជាបងធ្វើឲ្យអូនជួយចាប់ជាច្រើនដងក៏អូនមិនព្រមជប់ស្រឡាញ់ថ្លៃប្រាប់បានទេថាបងមិនទៅណាសុំបានទេចង់ឲ្យបងសន្យាទោះយ៉ាងណាក៏ដោយកុំចោលនារីម្នាក់នេះឮសំឡេងបេដុងទេវាស្រែកហៅបងគ្រប់វាគ្មានអ្នកនៅផ្សេងទេមកលើទេវាថាត្រូវកាតាបងចង់ឲ្យបងដឹងថាអូនអន់ចិត្តប៉ុណ្ណាពេលដែលអូនឃើញបងក្បែរនាងផ្សេងគឺអូនខ្លាចមែនតែនដឹងដែរទេអូនខ្លាចបាត់បងបងឮសំឡេងបែរដងទេឮទេវាអំវាបងកុំមានតួអាយតួរងបែរដងបងមានអូនតែម្នាក់បានហើយរវាងយើងទាំងពីរកុំមានអ្នកទីបីសូមបងទុកអូនជាស្រីចុងក្រោយអូនបានលះបង់អស់ហើយបងអើយកុំបងបងអូនក្រែងក្នុងលោកនេះមនុស្សច្រើនណាស់ហើយអ្វីម្នាក់នោះគឺជាបងធ្វើឲ្យអូនជួយចាប់ជាច្រើនដងអូនមិនព្រមជប់ស្រឡាញ់ថ្លៃប្រាប់បានទេថាបងមិនទៅណាសុំបានទេចង់ឲ្យបងសន្យាទោះយ៉ាងណាក៏ដោយកុំចោលនារីនាងនេះវាស្រែកហៅបងគ្រប់ពេលវាគ្មានអ្នកនៅផ្សេងទេបងលើទេវាថាត្រូវកាតាបងចង់ឲ្យបងដឹងថាអូនអន់ចិត្តប៉ុណ្ណាពេលដែលអូនឃើញបងក្បែរនាងផ្សេងគឺអូនខ្លាចមែនទេដឹងដែរទេអូនតែម្នាក់បាន
หาบ้องกรุเปลวิ่งเมียนเนียงนับเส้นเตะบ้องหรือเตะวิ่งตรึกาแต่ตรานตรายรอเวียงยังเตียงปีกองเมียนเนี่ยดีไปสมบังตกอ่อนจีสไรจงกรอยอ่อนบันเลียบ้องเอ้ยบ้องเอ้ยกองบ้องบ้องโอนเปลี่ยนอ่อนคลายเมียนเต้นคืออ่อนคลายบัดบ้องบ้องรอเวียงยังเตียงปีกองเมียนเนี่ยดีไปสมบังตกอ่อนจีสไรจงกรอยอ่อนบันเลียบ้องบ้องเอ้ยกองบ้องบ้องโอนเปลี่ยนโอนคลายเมียนเต้นคือโอนคลายบัด